អ <ID> ាយ sure". ៉ដ <Kendall through Kaysandamundo> <impris> <iento> <idoex> ា <contro�>. ំណុតច័ន្ទសុខាចុះជួបសំណេះសំណាលនិងពង្រឹងការងារដឹកនាំគ្រប់ក្រងដល់ថ្នាក់ដឹកនាំមន្ត្រីរាជការនៃមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តប្រវីហាកាលពីពេលថ្មីៗកន្លងទៅនេះអាយ៉ដាំណុតច័ន្ទសុខារដ្ឋលេខាធិការប្រចាំការនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទ និងសហការីបានអញ្ជើញចុះជួបសំណេះសំណាលនិងពិភាក្សាការងារជាមួយថ្នាក់ដឹកនាំមន្ត្រីរាជការនៃមន្ទីរកសិកម្មរុក្ខាប្រមាញ់នៃខេត្តប្រៃវិហារក្នុងកុលបំណងដើម្បីពង្រឹងការងារដឹកនាំគ្រប់គ្រងការងារបុគ្គលិកអភិវឌ្ឍធនធានមនុស្សនិងការងារអធិការកិច្ចមានវត្តមានក្នុងឱកាសនេះដែរមានអាយដាមណៃលុនរដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់នៃនេសាទអាយដាមកុងវ៉ាញអគ្គធិការនៃអគ្គធិការដ្ឋាន លោកទីច័ន្ទណាប្រធាននាយកដ្ឋានមុខលក្ខនិងអភិវឌ្ឍន៍ធនធានមនុស្សលោកប៉ឹងត្រីដាប្រធានមន្ត្រីកសិកម្មរខាប្រមាញ់និងនេសាទខេត្តប្រវិហិយានិងមន្ត្រីរាជការក្រមអវ័តជាច្រើនរូបទៀតឡាងមានរបាយការណ៍ស្វាគមន៍ន IA កាននោះលោកប៉ឹងត្រីដាបានរៀបការពិការងារបង្កបង្កាន់ផលស្រូវរដូវវស្សាឆ្នាំ2020ជូនគណៈអធិបតីឲ្យដឹងថាចាប់ពីដើមរដូវវស្សាកកត្រឹមថ្ងៃទី29ខែកក្ដាឆ្នាំ2020 នៅទូទាំងខេត្តប្រវីហានុវត្តផ្ទៃដីភ្ជួររាស់បានចំនួន75579ហិកតាការងារដកស្ទូងព្រោះនិងបុកដាំលើផ្ទៃដីបានចំនួន68448ហិកតាលើផែនការ91200ហិកតាស្មើនឹង75% ដោយឡែកការងារបង្កបង្កើនផលដំណាំរួមផ្សំដំណាំកសិឧស្សាហកម្មនឹងឈើហូបផ្លែអនុវត្តបាន58623ហិកតាស្មើនឹង79%នៃផែនការ74259ហិកតាមួយវិញទៀតកម្រិតទឹកភ្លៀងដោយបូកយកចាប់ពីដើមរដូវវស្សារហូតដល់ថ្ងៃទី28ខែកក្កដាឆ្នាំ2020នៅទូទាំងខេត្តព្រះវិហារកត់ជាមធ្យមទទួលបានទឹកភ្លៀងកម្រិត536.43មីលីម៉ែត្រ ថ្លែងក្នុងពិធីនេះអាយ៉ដាមណុតច័ន្ទសុខាបានពោលនាំដល់ការផ្ដំផ្ញើសាក់សួរសកតុកពីសํานាក់អាយ៉ដាមវិញសខុនរដ្ឋមន្ត្រីក្រសួងកសិកម្មជួនដល់ឋានៈដឹកនាំមន្ត្រីរាជការនៃមុនទីកសិកម្មរខាប្រម៉ាញ់និងនេសាទខេត្តទាំងអស់ដែលបានខិតខំបំពេញកាងារជួនដល់ក្រសួង ជាមួយនេះដែរអាយដាមក៏បានថ្លែងលើការកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះសមិទ្ធផលនានាដែលមុនទីសម្រេចបានកន្លងមកបើទោះបីនៅមានចំណុចខ្វះខាតបន្តិចបន្តួចឬក៏បញ្ហាប្រ ਛ ោមមួយចំនួនដែលត្រូវដោះស្រាយចំពោះមុខក៏ដោយក្រៅពីនេះដែរអាយដាមរតเลขាធិការប្រចាំការបានណែនាំបន្ថែមដល់ថ្នាក់ដឹកនាំមុនទីត្រូវបន្តយកចិត្តទុកដាក់អនុវត្តសារាចរណែនាំនានារបស់ក្រសួងកសិកម្ម ក៏ដូចជាការងារប Service បច្ចេកទេសកសិកម្មការងារផលិតកម្មបសុពេទ្យបាលការងារនេតិកម្មការងារសហគមន៍ top squat បត់ល្មើសប្រៃឈើចលផលនឹងការចរាចរដឹកជញ្ជូនសัตว์ខុសច្បាប់បន្តអនុវត្តផែនការក្នុងការប្រមូលចំណូលនឹងគៀងកោធនធានពីភៀកគីពែពន់ដោយអាភិវឌ្ឍវិស័យកសិកម្មរបស់មុនទីនឹងរៀបចំរបាយការណ៍គ្រប់ជូនឯកឧត្តមរដ្ឋមន្ត្រីស្ដីពីកិច្ចការ dal មុនទីបានដំណើរការចាត់ចែងតែមិនទាន់បានបញ្ចប់ទៅតាមនីតិវិធីជាពិសេសការងារចុះបញ្ជីដីធ្លីនិងការងារជួលទីតាំងដីរបស់រដ្ឋ ការអនុវត្តដីសម្បទានសេដ្ឋកិច្ចដីគម្របព្រៃឈើដែលនឹងត្រូវខ្វ iel ជូនប្រជាពលរដ្ឋ